បាទគ្រប់អនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានតូយតាកាមរីស្រីឆ្នាំ 2007 ជាមួយខ្ញុំបាទតោះជាមួយឡានតោះតែម្ដងបាទធានាជូនឡានស្អាតធានាជូនឡានដាក់មានបុកអត់មានប៉ះជាមួយនឹងឡានដែលធ្វើការលេងរៀបចំតុបតែងហើយជាស្រេចបាទថ្មីស្អាតតែម្ដងបាទជាមួយនឹងផ្នែកចង្គៀងកមុកនេះគឺនៅថ្មីភ្លឺថ្លាល្អបាទចង្គៀងស៊ីនតែម្ដងបាទជាមួយនឹងទឹកខ្នាំគឺនៅស្អាតមួយជុំបាទអត់មានខូចឬក៏ឆ្កូតឆ្នាំចំណុចណាទេបាទជាមួយនឹងសម្បកយ៉ាន់ថ្មីរួចជាស្រេចតែម្ដងបាទជាមួយនឹងដើមមីគឺនៅថ្មីប
ជាមួយនឹងឡានផ្ទាល់បាទឡាននេះនៅថ្មីមែនតើបាទពុកម៉ែបងប្អូនអាចមកមើលនឹងទូទាស់ផ្ទាល់ជាមួយនឹងឡានផ្ទាល់បាទឡាននេះនៅថ្មីមែនតើបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការលេងតុបតែងបាទថ្មីស្អាតរួចជាស្រេចចម្រងបាទចឹងពុកម៉ែបងប្អូនលោកពូលោកមីងបាទជាមួយនឹងឡានមួយគ្រឿងនេះມັນពិបាកក្នុងការរៀបចំតុបតែងទេបាទជាមួយនឹងផ្នែកខាងក្រោយបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងកន្ទុយត្រីបាទជាម
ជាមួយនឹងផ្លាកលេខផ្ជាន់ថ្មីបាទហើយជាមួយនឹងទឹកថ្នាំនេះបាទម៉ែប្អូនបានឃើញហើយបាទនៅថ្មីភ្លឺរលោងតែម្ដងបាទជាមួយនឹងការលេងតុបតែងគ្រឿងអីនុកមួយជុំបាទនិយាយទៅហើយជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃហ្នឹងប្រហែលប្អូនបាទអាចមកមើលបាទនឹងធ្វើតេស្តផ្ទាល់តែម្ដងបាទហើយជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃបាទចឹងប្រហែលប្អូនបាទដែលកំពុងតែស្វែងរកទិញឡានបាទចាប់អារម្មណ៍ជាមួយនឹងឡាននេះអាច ខោសាក់សួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូតែម្ដងបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្តទៀតបាទ នៅ បាទពុកម៉ែបងប្អូនពូលមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅស្អាតបាទមិនស្រេកស្លោកមិនបាក់បែកបាទហើយជាមួយនឹងផ្នែកធ្នឹមនេះបាទគឺនៅស៊ីនតែម្ដងហើយជាមួយនឹងអាគុយថ្មីបាទហើយជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះអត់មានបាក់បែកខូចខាតទេបាទជាមួយនឹងសាច់ដែកគឺនៅស្អាតតែម្ដងបាទម៉ែបងប្អូនបាទអត់មានខូចខាតចំណុចណាទេបាទហើយជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅស្អាតហើយជាមួយនឹងផ្នែកធ្នឹម
ហើយជាមួយនឹងក្លុកផលិតសាច់ដែកបាទគឺនៅអែមបាទហើយជាមួយនឹងសាច់ដែកអត់មានបុកអត់មានប៉ះអត់មានពុកច្រេះបាទហើយជាមួយនឹងប្រាំង បាទជាមួយនឹងម៉ាស៊ីនប្រអប់លេខអត់មានសាមអត់មានហើយបាទអត់មានហៀរពេងម៉ាស៊ីនបាទអត់មានលឺលាន់ចំណុចណាទេបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅអែមតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅពូលោកមីងបាទដែលមានចំណាប់អារម្មណ៍បាទកុំភ្លេចអាចតាមដានជាមួយនឹងការថតបង្ហាញរបស់ខ្ញុំបាទមួយចប់ទី1ទី2ពុកម៉ែបងប្អូនអាចខលសាកសួរបានតាមរយៈព័ត៌មាន ដែលមានលេខទូរស័ព្ទខ្ញុំបាទនឹងក្រុមនៃវីដេអូតតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទយើងមើលផ្នែកខាងក្នុងបន្ថែមទៀតបាទជាមួយនឹងសាច់ជាន់ជាងទ្វារបាទពុកម៉ែបងប្អូនបានឃើញហើយមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងសាច់ជាន់ជាងទ្វារបាទជាមួយនឹងកងតាក់វិជាកញ្ចក់អីគឺនៅស្អាតដំណើរការល្អបាទហើយយើងមើលជាមួយនឹងសាច់ដែក
ខ្ញុំទោះជាមួយនឹងសាច់ជាប់តាប់ឡូបាទມັນស្លេកស្លោມັນបាក់ម៉ៃມັນខូចខាតបាទជាមួយនឹងការលេងតុបតែងបាទក្នុងការឈើមួយជុំបាទគូក្លុកលេងទាំងអស់បាទជាមួយនឹងសាច់ជាប់តាប់ឡូມັນស្លេកស្លោទេបាទកុងទ័រក៏លោកុងទ័រសាំងហ្នឹងគឺនៅដំណើរការល្អបាទហើយជាមួយនឹងការបំពាក់ជាមួយនឹងមានញេថាច់បាទជាមួយនឹង បាទប្រអប់ប្រាំងដៃគឺនៅស្អាតបាទជាមួយនឹងប្រអប់ដាក់អវ៉ាន់នេះគឺនៅអែមបាទប្រអប់ដាក់អវ៉ាន់គឺនៅស្អាតហើយជាមួយនឹងសាច់ជាន់ជាងបាទມັນស្លេកស្លោມັນបាក់បែកມັນខូចខាតបាទជាមួយនឹងស្រោមពូកថ្មីរួចជាស្រេចតែម្ដងបាទជាមួយនឹងស្រោមពូកគឺការរៀបចំបំពាក់ថ្មីរួចជាស្រេចបាទប្រម៉ែប្អូនបាទអត់មានទាស់ចំណុចណាទេបាទអញ្ចឹងពុកម៉ែបងប្អូននៅពូកលោកមីងដែលឆ្លាញ់ពេញចិត្តជាមួយនឹងតូចតាកាមេរីនេះគឺ
ជាជួនជាងបាទមិនស្លេកស្លោកមិនបាក់បែកមិនខូចខាតបាទថ្មីស្អាតតែម្ដងបាទហើយយើងមើលជាមួយនឹងសាច់ជាប់តាប់លោក៏ដូចគ្នាបាទជាមួយនឹងសាច់ជាប់ជាងបាទនឹងថ្មីស្អាតបាទជាមួយនឹងសាច់ជាប់តាប់លោមកមិនស្លេកស្លោកមិនបាក់បែកមិនខូចខាតបាទធានាជួនឡានថ្មីធានាជួនឡានស្អាតបាទធានាជួនឡានដែលអត់មានបុកអត់មានប៉ះ អត់មានពុកអត់មានច្រេះបាទបងប្អូនបាទហើយជាមួយនឹងដៃចកលេខប្រាក់ដៃបាទនៅអែមតែម្ដងបាទជាមួយនឹងប្អប់ដែរវ៉ានេះបាទហើយយើងមើលជាមួយនឹងសាច់ជាន់ជាងបាទអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតចំណុចណាទេបាទនៅថ្មីអែមមែនតើបាទជាមួយនឹងស្រោមពូកថ្មីមួយឈុតបាទទាំងមុខទាំងក្រោយបាទជាមួយនឹងឡានពណ៌ឆ្លូនបាទស្រោមពូកពណ៌ប្រភេទនេះគឺស្អាតបាទសំគ្នាតែម្ដងបាទអត់មានបញ្ហាទេបាទអែមតែម្ដងបាទ ចឹងយើងមើលជាមួយនឹងផ្នែកខាងក្រោយវិញបាទជាមួយនឹងផ្នែកខាងក្រោយនេះបាទគឺសូមបញ្ជាក់ថាជាមួយនឹងសាច់ដែកដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទខាងនេះក៏ដូចគ្នាបាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះហើយពិសេសជាមួយនឹងផ្នែកខាងក្រោយនេះគឺផ្ទុកអីវ៉ាន់សម្ភារៈបានច្រើនបាទពុកម៉ែបងប្អូនពូលោកមីងបាទនៅនិយមនឹងឆ្លាញ់បាទតាមដានបាទឬក៏ចង់បានប្រភេទឡានតូយតាកាមរីយកប្រើប្រាស់បា
ចាំសម្រាប់ផ្នែកមើលក្រោយរួចជាស្រេចបាទជាមួយនឹងផ្លាក់លេខ ដែលមានលេខទូរស័ព្ទខ្ញុំបាទនឹងក្រុមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលគ្រប់គ្រងតាមបណ្ដាញសង្គម YouTube តាមរយៈឆានែលខ្ញុំបាទសុខហេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ